ាន់ឆ្នាំនេះខ្ញុំអត់ទេឆ្នាំនេះរើយោត្រោះទៅរើទៅដាក់8ជួរបានមើលទឹកក្រុមខ្ញុំតែយល់វាឲ្យឯងនិយាយតែយល់រើទៅយោទៅដាក់8ជួររើអាទិភនេះដែរលើធោះណែអូយោត្រោះដាក់មកចំកណាត់ចោះប្រហោងទៅឡើងទៅណោះចោះឡើងថាពេលយើងបូមឡើងទៅលើយើងដាក់ឡើងទៅលើស្រីលើដល់ពេលទៅលាក់មកក្រុមវាក្រុមអូយកបានវាសប់ទាំងអស់បាទបានចូលមានទឹកអានេះដល់អានេះអត់ព្រឺសម្រាយអានេះក៏រកស៊ីដែរចង់មកកាត់លំខ្វែបងប្រហែល5 6 7ស្អាតសម្បើហ្នឹងស្អាតហើយមានជួរវាទៀតបាទយើងជួរដល់បានខោឲ្យស្រួលវានេះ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 ដាំងនោះនោះខ្នោះទៀត3ឆ្នាំផ្លែប៉ុណ្ណឹងឬអាណានោះស្ទាក់ដល់ដីជឺគ្លីណៅបែរជារហូតបាត់ហើយនេះអាដូចទៅនឹងស្លាញ់ណាស់ហ្មងបានដាក់មួយហិកតាហើយមិនខោប៉ុណ្ណាទេទៅចាំបដោះខ្លួនឯងដាក់មួយហាត់របស់វាទាំងអស់ដាក់រៀងមែនណាហ្នឹងហើយនេះអានេះតែតែខ្លាឡោដាក់ទីទៅតែខ្លាឡោអានេះអានេះក៏អូបចំហ្នឹងហ្នឹងហើយដល់ហើយដាំងដាំងហ្មងនេះព្រោះតែភ្លេងទៀតដាំងណែនប៉ៃហ្នឹងណែនវ៉ាន់នោះអើមិនចេះហ្មងហ៎តប៉ៃទៅបងនេះចឹងអាអាជួរខាងហ្នឹងគឺបាន3ឆ្នាំអស់ហើយណាបាទ3ហើយ3ហ្នឹងណាហ្នឹងទៅញ៉ាំទៅថាដាំបងគាត់ថាដាំខែ5ខែ5ឥឡូវឥឡូវថ្ងៃហ្នឹងថ្ងៃ24ខែ5ហើយចឹងវាពេញ3ឆ្នាំដាំដាំហើយដល់លុបហើយជួរខែ5ជិតខែ6ធម្មតាចេញអស់ហើយ